KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជានគរបាលកម្ពុជាសហការជាមួយនឹងនគរបាលចិនកាលពីម្សិលមិញបានបើកប្រតិបត្តិការដ៏ធំមួយដែលបានឈ្មោះចាប់ជនជាតិចិនជាង100នាក់ដែលកំពុងតែលាក់ខ្លួននៅក្នុងកាស៊ីណូ Princess ស្ថិតនៅក្នុងក្រុងប៉ោយប៉ែតដែលជាប់នឹងព្រំដែនកម្ពុជាថៃពាក់ព័ន្ធទៅនឹងការចាប់ចម្រិតតាមអនឡាញបើយោងតាមសេចក្តីរាយការណ៍ប្រតិបត្តិការចាប់ជនជាតិចិននោះសមត្ថកិច្ចបានពង្រាយកម្លាំងចាប់តាំងពីព្រឹកព្រលឹមរហូតដល់រសៀលទើបធ្វើសកម្មភាពឃាត់ចាប់ជនជាតិចិននៅតាមកូដដៃផ្សេងគ្នាបានប្រមាណជាង100នាក់បើតាមសមត្ថកិច្ចដែលស្និទ្ធនឹងប្រតិបត្តិការនោះបានបង្ហាញថាការចោះចាប់ជនជាតិចិននេះធ្វើឡើងដោយប៉ូលីសចិនដែលរួមសហការជាមួយនឹងប៉ូលីសកម្ពុជាទៅលើជនជាតិចិនដែលមានដីកាចាប់ខ្លួននៅក្នុងបទល្មើសចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតហើយការបង្ក្រាបនេះសមត្ថកិច្ចបានឆែកឆេរតាមបន្ទប់ក្នុងកាស៊ីណូធ្វើឲ្យជនជាតិចិនមួយចំនួនព្យាយាមរត់និងលោតចេញពីបង្អួចជនជាតិចិនដែលបានខកខ្លួនត្រូវបាននាំទៅកាន់អធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតព្រមទាំងមួយចំនួនទៀតត្រូវបាននាំទៅកាន់ការិយាល័យរបស់ក្រសួងដែលប្រចាំការនៅក្រុងប៉ោយប៉ែតក្នុងនោះក៏បានដកហូតនូវសម្ភារៈជាគ្រឿងអេឡិចត្រូនិកដែលទាក់ទងទៅនឹងបទល្មើសមួយចំនួនផងដែរ